有過錯判中的趣味，行事也有不屈不說謊的見證。人類自私天性，慾望如無止境，作過的誰能盡山走撇清？揭破最暗埋藏污點，確信會有逆轉一天。有你長遠路並肩不會變，成敗親手改變，苦樂上演，共前行力牽，寒流或暖都不講再見。គ្រូតាជិនមេធាវីធំឈៀវនិយាយប្រមាណមកទៅគ្រប់គ្នាសិតតែថាគ្រូតាជិននិងអាដាមជាក្រុមដែលខ្លាំងមួយគួរតែនិយាយថាអាដាមនិងគ្រូតាជិនទៅដឹងត្រៃកំណត់របស់ពួកយើងគឺចង់ដើមផលប្រយោជន៍ឲ្យកាន់តែច្រើនឲ្យអ្នកស្រីជិនកំណត់រួមមិនមែនជាការផ្សះផ្សានឹងគេទេក្នុងនាមជាមេធាវីធំម្នាក់បែរជាមិនស្មើនឹងជាមួយការម្នាក់ផងខ្ញុំសម្រេចចិត្តដាក់ប្តឹងខ្ញុំចាំឈ្មោះគេលូចៅស៊ីពិតជាផ្ដេសផ្ដាស់មែនពួកឯង3នាក់ជាជនក្បត់បែរជាចង់ទៅខាងមីវយូលីបើរករេម៉ុនយកលុយមកវិញមិនបានទេមិនដល់មកអាទិត្យទេរឿងរ៉ាវនឹងទោះជាមិនខាន់លេខខ្ញុំទៅខ្ញុំមិនចង់ស្លាប់ទេជួយខ្ញុំផងអាល់បឺតទូតាជីនលេខខ្ញុំទៅខ្ញុំមិនចង់ស្លាប់ទេជួយខ្ញុំផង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 ទៅជួយខ្ញុំផងជួយខ្ញុំផងទៅជួយខ្ញុំផងកុំគិតច្រើនបោះគេចុះឲ្យឯងគប់បាក់ទៅទៅព្រាមលេខខ្ញុំទៅណែដឹងទេថាអង្គុយបែបនេះហៅថាអង្គុយចောင်းហោងឬថាវាអាចជួយឲ្យអាយុវែងពេលនេះខ្ញុំចង់ស្លាប់ណាស់ឯងបោកខ្ញុំចូលទៅក្រោមទៅបើអញ្ចឹងហើយនៅដល់លេងរេម៉ុនទៀតហ៎គេយកលុយរបស់ការិយាល័យទៅលេងល្បែងមិនមែនជាលើកទី1ទេខ្ញុំនឹងរេម៉ុនហាត់ការនៅកន្លែងមេធាវីជាមួយគ្នាលំបាយជាមួយគ្នាគេចាស់លុយដេបដាស់ពិតមែនតែគេមិនអាចប្រកាន់នឹងមិត្តភក្តិទេហើយក៏ជួយខ្ញុំបានច្រើនដែរពេលនេះទុកជីវិតឲ្យគេយ៉ាងហើយណាស់ក៏ឲ្យគេទៅកាណាដាមើលថៃប្រពន្ធគេដែលកំពុងឈឺដែរណាដឹងទេសង្ឃឹមថាលើកនេះធ្វើខ្លាំងយ៉ាងនេះគេអាចនឹងចេះខ្លាចចុះឯបងកុំគិតចង់ទៅស្លាប់អីទើបតែដណ្ដើមយកកូនស្រីមកបានទៅឯងនឹងជិះត្រូវដើម្បីកូនស្រីត្រូវងើបឡើងវិញមកអូយជើងមុនណាពេលនេះអ្វីដែលសម្លាញ់តែមួយគត់គឺឯងបានជួយលិខិតផ្លាស់ប្ដូរដៃគូនឹងការបញ្ជាក់ដល់ខ្លួនឯងរេម៉ុនសញ្ញេទើបព្រមដោះលែងគេទៅច្បាស់ជាមិនត្រូវឲ្យគេនឹងស៊ីឡេពាក់ព័ន្ធគ្នាហើយបើត្រូវគេនាំទុកឲ្យស៊ីឡេត្រូវបដូរឈ្មោះបងនឹងខ្ញុំមិននឹងអាចមានពេលធ្វើសារឡើងវិញពេលនេះអាចការពារគេឈ្មោះបានពិតមែនតែបើគ្មានលុយដាក់បំពេញថែមទេនៅតែស្លាប់ដដែលនឹងការពិតទៅពួកយើងគួរតែបកស្រាយរឿងនេះទៅភ្ញៀវដែលរងផលប៉ះពាល់ហើយសុំទោសគេបើគេបកអាក្រាតនោះសារភាពខ្លួនឯងទៅល្អជាងហើយក៏ប្រកាសខ្សែធនជួយស្លាកឈ្មោះចោលសារភាពអញ្ចឹងជាទង្វើសម្រាប់ខ្លួនមានអីខុសពីការលុតសម្រាប់ខ្លួនទៅយ៉ាងច្រើនពួកយើងត្រូវលាក់ខ្លួនបាន2ថ្ងៃទៀត2ថ្ងៃទៅប្រមូលលុយ80លានដូចអាចខ្ញុំរត់100គីឡូម៉ែត្រក្នុង9នាទីអញ្ចឹងនៅក្នុងភ្នែកបងពេល2ថ្ងៃគឺខ្លីណាស់ប៉ុន្តែពេល2ថ្ងៃគឺមាន172,800វិនាទី1នាទីមានផ្កាយកាលឡើង8000ដួងអាចមានភាពទៅរួចច្រើនណាស់មកជោគជ័យអូមិនក៏បាក់ខ្លាំងម្លេះមិនបាច់ដល់ម្លឹងទីដឹងយប់មិញដេកមិនលក់ពេញមួយយប់ទំរិតលើក្រែអស់5ម៉ោងខ្ជះខ្ជាយពេលអស់18,000វិនាទីនៅទៅរកវិធីជួយស៊ីឡៃមិនបានគិតថាស្លាកនេះមើលជួបប៉ុណ្ណាគឺនៅតែប៉ុណ្ណឹងហើយទុកចិត្តចច្បាស់ជាជោគជ័យមកចូលក្នុងនិយាយតាមស្រួលទៅតោះទុកចិត្តចទូកដល់ក្បាលស្ពានច្បាស់ជាឈប់មេធាវីស៊ឺគ្រូតាជិនគេមកសម្ភាសជាមេធាវីហាត់ការមែនហើយដើមឡើយឡូរ៉ាណាត់ពួកគេ2នាក់មកសម្ភាសថ្ងៃនេះម្នាក់ប្រុសមកតែម្នាក់ស្រីផ្ដាំថាមិនមកសុំទោសផងគេជាមួយរូបថ្នាក់ខ្ញុំគេផ្ដាំឲ្យខ្ញុំសុំទោសពួកលោកផងខ្ញុំថាគេគ្រាន់តែប្រាប់ថាមិនមកទេតែពាក្យថាសុំទោសនេះគឺឯងជាអ្នកបុកបន្ថែមមិនក៏លោកដឹងគ្រូតាជិនសុំទោសផង
តាមពិតគេ គេឃើញថាអ្នកនៅស៊ីលីត្រូវមីវយូលីដណ្ដើមយកទៅបាត់ហើយបើត្រូវសម្ភារក៏ត្រូវទៅមីវយូលីដែរ មិនក៏លោកទាយត្រូវទៀតហើយតាមពិតទៅគេបានស្នើសុំទាំងសងខាងតែខាងលោកស៊ីប្រាប់ថាបើគេមិនមកសម្ភារខាងលោកខាងនោះអញ្ជើញគេទៅតែម្ដង ហើយចៃវិញមិនក៏មកទៅទីនោះ ខ្ញុំស្នើសុំទៅខាងនេះទេព្រោះស៊ឺលីជាជម្រើសទី1របស់ខ្ញុំ5ឆ្នាំមុនធ្វើឲ្យរឿងក្តីឃាតកម្មคล้ายជារឿងក្តីគ្រោះថ្នាក់ចរាចរណ៍វាជាស្នាដៃរបស់ស៊ឺលីពួកលោកនៅពេលនោះចុងចោតបានផ្ដល់បទសម្ភាសន៍ថាគ្រូតាជីនជាអ្នកបញ្ជាក់ថាពាក្យពេចន៍របស់សាក្សីមិនគួរជឿទើបធ្វើឲ្យគាត់ផុតពីទោសសម្លាប់មនុស្សហើយរឿងដែលសំខាន់ត្រូវនិយាយ3ដងប៉ុន្តែចុងចោតមិនត្រឹមតែអរគុណគ្រូតាជីន3លើកទេដូច្នេះខ្ញុំច្បាស់ក្នុងចិត្តថាគ្រូតាជីនពិតជាប្រកែកណាស់ អូលើកមុនខ្ញុំធ្លាប់មើល CV ឯងមិនអន់ទេពេលនេះបានជួបផ្ទាល់ពិតជាល្អសមនឹងទទួល មេធាវីស៊ឺលីទទួលបានពានរង្វាន់ប្រចាំឆ្នាំ3ដងជាប់គ្នាលោកជាតកែគុណសម្បត្តិធំជាងគេខ្ញុំក៏ចង់រៀនសូត្រតាមលោកដែរតែស្ថានភាពនៅក្នុងការិយាល័យពេលនេះយើងគ្មានពេលមើលថែអ្នកថ្មីទេខ្ញុំធ្លាប់ធ្វើជាសិស្សហាត់ការព្រមរៀនសូត្រព្រមលំបាកម្នាក់ឯងអាចជំនួសច្រើនអ្នកបាន អញ្ចឹងឲ្យគេលំបាកទៅណែឯងអាចធ្វើការបានភ្លាម បាន ជោគជ័យមិនក៏ឯងទទួលគេនៅពេលនេះទៀតអញ្ចឹងពេលនេះយើងស្ថិតនៅក្នុងសភាពលំបាកច្បាស់ជាត្រូវរកអ្នកមានចិត្តអញ្ចឹងហើយបងមិនយល់ថានិយាយជាមួយគេរួចពុះពេញទៅដោយកម្លាំងទេខ្ញុំយល់ថាមានកម្លាំងណាស់ទោះបីជាមានកម្លាំងលើគេពិតមែនក៏មិនបានប្រហែលថ្ងៃទៀតដែរសកម្មតិចទៅខ្ញុំមិនមែនចេះតែរូទេយប់មិញខ្ញុំបានទៅទូរស័ព្ទ8ដងផ្ញើអ៊ីមែលចំនួន12ដងដើម្បីរកភ្ញៀវធំស្និទ្ធស្នាលមួយចំនួនហើយក៏បានសួរមិត្តភ័ក្តិដែលជាទីប្រឹក្សាហិរញ្ញវត្ថុដែរស្អីនឹងនេះជាបញ្ជីហិរញ្ញវត្ថុផ្ទាល់ខ្លួនខ្ញុំនៅក្នុងនេះគឺមានលុយអាចប្រើប្រាស់នៅពេលនេះបានភាគហ៊ុនដែលខ្ញុំបានដាក់ទុននិងទ្រព្យសម្បត្តិដែលនៅបរទេសខ្លះទៀតរួមទាំងចំនួនប្រាក់ដែលខ្ញុំអាចខ្ចីបានមិនខ្ញុំមើលងាយបងទេតែមិនគ្រប់80លានទេដឹងប្រកាសហើយចាំមើលអាចទ្រាំបានយូរប៉ុណ្ណាទៅពេលនេះក្រៅពីរលួយទុនហើយនៅត្រូវរក្សាភៀវនឹងការរកស៊ីទៀនការងាររបស់ Wendy និង Khan ត្រូវតាមឲ្យជាប់ត្រូវប្រើសកម្មភាពប្រាប់ពិភពលោកថាស៊ឺលីយើងគ្មានបញ្ហាអីទេក៏ត្រូវដែរថ្ងៃនេះពួកយើងដោះស្រាយម្នាក់ឯងបងមានការណាត់3កិច្ចសន្យា2និងដោះស្រាយតែការចំនួន3ខ្ញុំទៅរកម្ចាស់លុយជោគជ័យទូនេះដាក់សមីឯកសារនៅក្នុងនេះ5ឆ្នាំនេះសុទ្ធតែនៅទីនេះទាំងអស់ឯងមើលរួចត្រូវដាក់កន្លែងដើមវិញណាខ្ញុំដឹងហើយដឹងថាហេតុអីត្រូវមើលសមីឯកសារមុនគេទេអាចបើកមើលរឿងក្តីដែលស៊ឺលីដោះស្រាយដើម្បីស្វែងយល់ពីការងារឯកសារនិងស្ទាយរបស់មេធាវីផងដែរដើម្បីថ្ងៃក្រោយងាយស្រួលធ្វើការអូតបបានរលូនមែននេះជាកន្លែងឯងស្រាវជ្រាវតាមសម្រួលចុះពេលនេះខ្ញុំយកឯកសារទៅសិនហើយបន្ទប់ទឹកប្រុសនៅខាងឆ្វេងដើររួចបត់ទៅត្រង់ទៅបន្ទប់ភេសជ្ជៈនៅខាងស្ដាំដើរត្រង់រួចបត់ស្ដាំបន្ទប់ទឹកនិងកន្លែងផឹកទឹកឯងត្រូវស្គាល់ណាខ្ញុំចេះមើលថែខ្លួនឯងហើយយ៉ាងម៉េចបរិស្ថានទីនេះគ្រាន់បើទេបើទំនេរអាសាមកជាមួយខ្ញុំទៅសមាជិកទីនេះបើមិនមែនជាអ្នកមានទេក៏ជាមន្ត្រីជាន់ខ្ពស់ដែរពីមុនខ្ញុំក៏មកជាមួយឪពុកក្មេកខ្ញុំដែរអ្នកដែលរៀនផ្នែកច្បាប់នៅហុងកុងច្បាស់ជាស្គាល់ឪពុកក្មេកលោក Peter រួមទាំងផុសនិង Marita ជាដាវបីដើមក្នុងវិស័យច្បាប់ចេះដឹងមែនឪពុកក្មេកលោក Peter Mill ជាម្ចាស់ជំនាន់ទី2នៃ Mill Yuli ជាស្ដេចតវ៉ារឿងគ្រួសារនិងរឿងអាពាហ៍ពិពាហ៍ភពផឹងជាប្រធានសម្ព័ន្ធផឹងឆាយដែលមានទ្រព្យជាង1000លានធ្វើការ5ឆ្នាំក៏ខ្លាចជាអ្នកតវ៉ាផ្នែកពាណិជ្ជកម្មនិងអ្នកជំនួយច្បាប់ទៅហើយប៉ុន្តែ3អ្នកនេះអ្នកដែលខ្លាំងជាងគេគឺ Mariman ម្ចាស់ស្ត្រីមេធាវីពេលនេះមេធាវីធំនិងចៅក្រមជាន់ខ្ពស់ជាច្រើនសុទ្ធតែធ្លាប់ធ្វើជាមេធាវីហាត់ការរបស់គាត់ដូច្នេះប្រធានចៅក្រមក៏ទុកមួយគាត់ដែរខ្ញុំដឹងថាលោកចង់ចូលរួមនឹងការិយាល័យរបស់ Mariman មានឱកាសខ្ញុំណែនាំចុះលោកសំណាងល្អមែនដាវ3ដើមមកពីអ្នកទៅហើយបាទក្មេកពូផលសួស្ដីណាត់គ្នាហូបឲ្យថ្ងៃត្រង់មែនទេនឹងមែនហើយចៃដុនមែនអូឯងគូតែមិនទំនេរទេមែនហើយឪពុកក្មេកឯងទៅបើកក្រុមហ៊ុនថ្មីឲ្យឯងមួយទៀតច្បាស់ជារវល់ហើយខ្ញុំរវល់មិញទើបតែជួបភ្ញៀវនឹងមេធាវីធំឈៀវសួស្ដីមេធាវីមីវលោកផឹងខ្ញុំគឺអាដាមយោលោកពូផលរឿងក្តីសំណងដឹកជញ្ជូន Velleman ដែលលោកពូទិញយកនោះគឺអាដាមជាអ្នកផ្សះផ្សាយបានជោគជ័យពេលនេះត្រូវធ្វើឲ្យមានការវែងញែកធ្វើឲ្យគ្រប់គ្នាអាណិតនាងអញ្ចឹងសម្ព័ន្ធផឹងឆាយច្បាស់ជាព្រមផ្សះផ្សាអញ្ចឹងខ្ញុំនឹងអាចទាមទារលក្ខខណ្ឌដែលល្អជាងការតវ៉ាក្តីឈ្នះទៅទៀតលើកមុនខាងគេបដិសេធនឹងការផ្សះផ្សាអាដាមគ្រាន់តែបើកក្តីភ្លាមឯងដោះស្រាយបានផ្លែតពូកែមែនខ្ញុំជាមេធាវីតំណាងដើមចោតអាចជួយយកផលប្រយោជន៍ឲ្យគេបានច្រើនមកហើយអាចផ្សះផ្សាបានទៀតឈ្នះទាំងសងខាងខ្ញុំក៏ពេញចិត្តណាស់ដែរមេជូលីតំណាងឲ្យចុងចោតបាននេះថាក៏មានចំណាយពួកយើងដែរយើងឈ្នះទាំង3
អាដាមពិតជាប្រកែកណាស់ដូច្នេះខ្ញុំនឹងគេកំពុងតែពិភាក្សាគ្នាពីការសហការគ្នាបានយូរណាស់ សហការរីករាយ បាទមិញនេះខ្ញុំសរសើរលោកហើយធ្វើឲ្យប៉ាក្មេងខ្ញុំនិងពូផលមានការចងចាំល្អចំពោះលោកណាអរគុណនិយាយត្រង់ចុះតាមពិតពីមុនខ្ញុំទើបភ្នែកនឹងលោកខ្លាំងណាស់ច្បាស់ជាមកពីគ្រូតាជីនហើយតាមពិតទៅខ្ញុំក៏មានការសហការជាមួយគេផ្សេងដែរខ្ញុំមិនយល់ហេតុអីក៏គ្រប់គ្នាគិតថាខ្ញុំសហការតែជាមួយគេអញ្ចឹងអ្នកណាឲ្យពួកលោកជាក្រុមខ្លាំងធ្វើអីពិតជាផ្ដេសផ្ដាស់ពិតមែនលោកមេធាវីធំណាស់គេគ្រាន់តែជំនួយការទេអ្ហ្មិចក៏នឹងអាចអង្គុយស្មើជាមួយលោកបានទៅលោកអស្ចារ្យមែនដែលអាចទ្រាំនឹងគេបានយូរយ៉ាងនេះប៉ុន្តែខ្ញុំទ្រាំបានយូរជាងលោកទៅទៀតរឿងសំណាងត្រូវពឹងលើពេលវេលានិងមនុស្សផងដែរទីបំផុតប៉ាក្មេងខ្ញុំក៏យល់ព្រមបង្កើតក្រុមថ្មីឲ្យខ្ញុំក៏ដណ្ដើមបុគ្គលិកគេមកហើយក៏អូសលោកមកផងដែរខ្ញុំមិនអាចឈប់ត្រឹមនឹងទេលោកស្អប់គេព្រោះតែជាង10ឆ្នាំមុនគេប្តឹងលោកទៅកាន់គណៈមេធាវីឈប់រំលឹកទៀតទៅគណៈមេធាវីពីនៃខ្ញុំ6ខែធ្វើឲ្យកូនស្រីស្ដេចនាវាអតីតគូរដឹងខ្ញុំទាត់ខ្ញុំចោលពេលនេះលោកក៏មិនអន់ដែរខុសគ្នាឆ្ងាយណាស់ 10,000 លានជាកូនប្រសា 10,000 លានពេលនេះជាកូនប្រសា 1,000 លានតែប៉ុណ្ណោះណែខ្ញុំឮថារ៉េមុនស្រាប់តែដកខ្លួនលែងសហការនឹងស៊ឺលីទៀតហើយខ្ញុំគិតថាថ្ងៃក្រោយអាចមានរឿងកើតឡើងខ្ញុំស្គាល់អ្នកកាសែតដែលចិត្តដិតខ្ញុំក៏ស្គាល់ដែរឆាប់រកឲ្យពួកគេជួយទៅខ្ញុំហ៊ានថាហាលអត់ជានោះហើយនឹងសិស្សច្បងគេនោះណាចាប់ពីពេលនេះតទៅលែងមានសំណាងទៀតហើយមកជុលសួស្តី ស្វាគមន៍អ្នកទាំងពីរមានអីអាចឲ្យខ្ញុំជួយបានទេ អូពួកគេជាមិត្តខ្ញុំ លោកគេ សួស្តី សួស្តី អាជីត បាន ខ្ញុំនាំឯងទៅជួបអ្នកបងភ្លាម រំខានលោកទៀតហើយក ុំនិយាយអញ្ចឹង ពេលទំនេរទៅផ្ទះខ្ញុំទៀតទៅខ្ញុំធ្វើម្ហូបឆ្ងាញ់ឲ្យពិសា មែនទេ ទៀត ខ្ញុំខានហូបម្ហូបដែលឯងធ្វើយូរមកហើយណា ទំនេរទៅរកខ្ញុំទៅ បាទអ្នកបងគេបង្រៀនទៀតចប់ហើយពួកយើងអង្គុយចាំគាត់សិនទៅ បាន យើយកចិត្តចុះបាត់ថា80លានមិនតិចតួចតែខ្ញុំបានយករឿងទាំងមូលប្រាប់អ្នកបងរួចហើយគាត់ក៏ឲ្យខ្ញុំហៅពួកឯងមកតែម្ដងអ្នកបងមានគុណធម៌ខ្លាំងណាស់ហើយក៏ចូលចិត្តជួយគេផងដែរ បើជោគជ័យមែនគឺត្រូវអរគុណលោកខេនិងអ្នកបងហើយក ុំអរគុណខ្ញុំអីលុយទាំងអស់នោះខ្ញុំមិនអាចជួយបានទេខ្ញុំគ្រាន់តែជួយនិយាយតែប៉ុណ្ណោះអាចចង្រៃនោះវិញបើសិនជាដូចជាខ្ញុំវិញណាខ្ញុំធាក់វាទម្លាក់ចុះក្រោមយូរណាស់ទៅហើយ និយាយទៅអ្នកបងត្រូវមើលការរកស៊ីហើយត្រូវធ្វើគ្រូបង្ហាត់ទៀតពិតជាពូកែមែន មែនហើយមុនលបងធំជីនឡុងខ្ញុំស្លាប់ប្រាប់ខ្ញុំឲ្យជួយមើលថែអ្នកបងតាមពិតអ្នកបងគឺមើលថែខ្ញុំវិញទេគាត់ជាស្រីខ្លាំងដឹងទេកន្លែងនេះគាត់បង្កើតឡើងដោយផ្ទាល់ដៃគាត់ពីកន្លែងតូចប្រែคล้ายទៅជាកន្លែងធំបែបនេះអ្នកបង ប្រាប់ប្រហែលលើកហើយនៅហើយអ្នកបងទៀតហើយខ្ញុំថាមេស៊ីទៅបានហើយ បងមេស៊ី សួស្តីអ្នកនាងកាយ សួស្តីអង្គុយទៅនៅថ្ងៃកំណើតលោកខេរាល់លើកខ្ញុំនិងគ្រូតាជិនតែងតែមុនក្រោយគ្នាអ្វីត្បិតម្ដាយជួបមុខគ្នាមែនតែខ្ញុំតែងតែឮឈ្មោះលោកយូរហើយ ខ្ញុំតែសរសើរថាឯងប្រកែ លោកខេគូសំពីហើយ ឆ្នាំនោះបើសិនជាឯងមិនជួយប្តឹងឲ្យខ្ញុំទេខ្ញុំនៅត្រូវជាប់គុកប្រហែលឆ្នាំទៀតហើយនៅជួយបងប្អូនផ្សេងទៀតមកពីឯងធ្វើរឿងធំខ្លាចជារឿងតូច ខ្ញុំធ្វើតាមសមត្ថភាពទេលោកណែនាំការរកស៊ីឲ្យខ្ញុំច្រើនចឹងខ្ញុំក៏រកបានដែរ លោកជាអ្នកមានគុណរបស់ពួកគេ80លានដែលឲ្យពួកលោកខ្ចីលើកនេះខ្ញុំមិនគិតយកការប្រាក់ទេ មិនបានទេរឿងធំបែបហ្នឹងត្រូវតែគិតឲ្យបានច្បាស់នោះ ពួកយើងជាគ្នាឯងមិនគិតច្បាស់លាស់ពេកទេតែខ្ញុំក៏មិនមែនគ្មានលក្ខខណ្ឌដែរ
ខ្ញុំមានក្មួយប្រុសម្នាក់ចង់រកការងារការិយាល័យត្រឹមត្រូវមួយធ្វើបើពួកលោកព្រមផ្ដល់ឱកាសឲ្យគេរៀនសូត្រនៅស៊ីលីនឹងល្អហើយធ្វើជំនួយការឬរៀបចំអីក៏បានដែរ ក្មេងធ្វើការល្អឃើញពួកគេក៏មានកម្លាំងភ្លាម សម្រាប់អញ្ចឹងចុះ បងមេស៊ីពួកយើងបានធ្វើកិច្ចសន្យាខ្ចីរួចហើយតែលក្ខខណ្ឌដែលបងទើបនិយាយថ្មីមិញនេះត្រូវការត្រែកខ្លះ មិនបាច់ទេខ្ញុំដឹងថាពួកលោកបញ្ញាប្រាស់លុយខ្ញុំនឹងផ្ទេរលុយឲ្យពួកលោកតែម្ដង អរគុណអ្នកបងមេស៊ីដែលបានទុកចិត្តពួកយើងពួកយើងត្រូវការពេលដើម្បីពិភាក្សាគ្នាបន្តិច ពិភាក្សាគ្នាទៀតក្រែងស្អែកដល់ថ្ងៃស្លាប់ហើយអី មេធាវីស៊ឺរៀងប្រយ័ត្នគាត់បារម្ភពីការសងរបស់ពួកយើងខ្លាចថាបើនាំទុកដល់បងមេស៊ីនោះមិនល្អនោះទេ មិនអីទេក្រោយពួកលោកពិភាក្សាគ្នារួចប្រាប់ខ្ញុំមកខ្ញុំនឹងផ្ទេរលុយឲ្យ លុយ80លានគឺច្រើនណាស់គេឲ្យពួកយើងខ្ចីដល់មកជួការប្រាក់នៅជាម្ដង10ម៉ាត់អញ្ចឹងខ្ញុំច្បាស់ជាមិនយល់ទេ បងមានហេតុផលបង ស៊ឺលីមិនអាចខ្ចីលុយអ្នកពិភពគុណឯងគួរតែបានយល់ ការបារម្ភនេះខ្ញុំក៏ធ្លាប់គិតដែរតែបងមេស៊ីខានធ្វើជានបងក្នុងពិភពគុណយូរឆ្នាំហើយអាយុ20ឆ្នាំគាត់នៅជាមួយនឹងបងជីនឡុងពេលអាយុ24បងជីនឡុងស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ក្រោយមកគាត់ធ្វើតែការងារត្រឹមត្រូវ ឲ្យតែមានពាណិជ្ជភាពរៀបណាស់ថាការិយាល័យមេធាវីពាក់ព័ន្ធនឹងអ្នកពិភពគុណនឹងមានបញ្ហាធំជាមិនខានទេក្រែងឯងមាននាមបានពីសន្លឹកមែនទេគ្មានម្ចាស់លុយម្នាក់នេះក្រែងមានម្នាក់ទៀតណា បានពួកយើងគិតឲ្យច្បាស់សិនទៅយប់នេះចាំសម្រាប់ ជាង2ម៉ោងទៅហើយ បំបីកំណត់ត្រាហើយសំបីខោក្នុងក៏គេបោកដែរ មួយយ៉ាងជារបស់ខ្ញុំទៀតនេះ ធ្វើស្អីកុំរំខានខ្ញុំមើលរឿង អាចជិនគឺមានបញ្ហា ហេគេអញ្ចឹងឯងពេលអត់ខោអាវអាចនឹងនឹកឃើញរឿងខ្លះណែលោកគ្មានរូបរាងទេ ការនឹងគ្មានសម្លេងនោះទេនឹងច្បាស់ជាបរំពីអាជិន រឿងនេះខ្ញុំមើលច្រើនដងហើយមិនស្ដាប់សម្លេងក៏ដឹងសាច់រឿងដែរ សំបីកន្សែងក៏គេអ៊ុតដែរ មកពេលរឿងបុគ្គលិកក្នុងការិយាល័យត្រូវគេដណ្ដើមទៅបាត់នឹងណាតូចតាចទេ អត់ទេច្បាស់ជាមានរឿងធំណែនាងកំចេះតែស្មានខ្លួនឯងបានទេទៅសួរអាជិនខ្លួនឯងទៅ ធ្វើការអាជីតឈប់អត់ទៅប្រាប់បោះឯងមានបញ្ហានៅកន្លែងធ្វើការមែនទេ អត់ទេ សាកសីផតខាងសុខតែមានបញ្ជាក់ថាទាំងពួកឯងខុសប្រក្រតីច្បាស់ជាមានរឿងជាមិនខាន ពេលនេះលោកត្រូវតែប្រាប់ លឿន ដាក់អាវុធចុះសិនទៅវាគ្រោះថ្នាក់ណាស់អរគុណដែលបារម្ភជោគជ័យ ឯងនិយាយពីជោគជ័យនេះធ្វើឲ្យខ្ញុំយល់ថាឯងមិនច្បាស់ក្នុងចិត្តទេដឹងទេ មិនស្ងប់ មិនដឹងធ្វើយ៉ាងម៉េចមិនអញ្ចឹងឆាប់និយាយការពិតចេញបោ យ៉ាងមិនហើយសិស្សច្បង ខ្ញុំបានគិតច្បាស់ហើយខ្ញុំសន្យានឹងខារ៉ូថានឹងអប់រំខ្លួនឲ្យបានល្អយើងមិនអាចចុះបែបនឹងបានទេយើងឆាប់ទៅរកមេស៊ីយើងត្រូវការលុយគេណា បើបងឆាប់ទេមកខ្ញុំបន្តិចខ្ញុំច្បាស់ជាសប្បាយចិត្តហើយនៅប្រាប់បងថាខ្ញុំស្រឡាញ់បងទៀត យ៉ាងម៉េចនឹងមានរឿងអីទៅ មិញមានមិត្តភក្តិអ្នកកសាតម្នាក់ផ្ញើរូបថតប្រមាណសន្លឹងមកឲ្យខ្ញុំគេថាមានអ្នករួមអាជីពម្នាក់ថតបានខ្ញុំបងនឹងលោកខេទៅកន្លែងហាត់ប្រាណរបស់បងមេស៊ីនៅចង់សរសេរប្រទេសផ្ដាស់ថាហេតុផលដែលរេម៉ុនដកខ្លួនព្រោះតែស៊ីឡៃជំពាក់លុយគេហើយទៅរកអ្នកមានអំណាចឲ្យជួយខ្ចីលុយ បែរជាខ្ញុំនិយាយត្រូវអញ្ចឹងបើយើងមិនខ្ចីលុយនេះទុកថាសំណាងឬមួយក៏សួយទៅ បើគិតលើផ្លូវល្អគឺសំណាងតាមពិតតាំងពីគ្នានៅស៊ីឡៃអូវ៉ាលីចេញទៅពួកយើងគួរតែបង្កើនការប្រុងប្រយ័ត្នអ្នកដែលចង់ឲ្យពួកយើងស្លាប់មិននឹងអាចដោះលែងងាយទៅខ្ញុំមើលងាយគេពេកហើយ រស់អ្នកកសែតដែលធ្វើបាបពួកយើងគឺអាចចង្រៃចូលចាំងស៊ីហ៎ពេលព័ត៌មានចុះផ្សាយខ្ញុំនឹងរត់ទៅស៊ីឡៃ
ខ្សែផ្ទះរបស់អ្នកនាងប៉ែនត្រូវបញ្ចប់ការដោះដូរបើគ្មានលុយអញ្ចឹងគឺចប់ហើយអាជឿណាគិតធ្វើយ៉ាងម៉េចទៅខ្ញុំនៅមាននេះមកបានម្នាក់ទៀតមិនទាន់បានទៅកុំសួរមិនឈប់អីមែនហើយឯងទ្រង់ម្ចាស់លុយទៅហើយឆាប់មកគេទៅណាលឿនម្នាក់នេះច្បាស់ជាជួយតែមូលហេតុដែលខ្ញុំមិនព្រមទៅរកគាត់ព្រោះបើគាត់ជួយពួកយើងគឺត្រូវពាក់លីមនុស្សម្នាក់ហើយអ្នកស្រីអ៊ីបើឯងរកខ្ញុំចង់ជជែកគ្នាលេងអាចហៅខ្ញុំថាលោកស្រីអ៊ីឬអ្នកស្រីអ៊ីក៏បានតែបើឯងមកនិយាយការរកស៊ីនឹងខ្ញុំហៅខ្ញុំថាដៃអាណាទៅបាទដៃអាណាអង្គុយទៅឯងចង់ខ្ចី80លានពីខ្ញុំគ្មានបញ្ហាទេលក្ខខណ្ឌមានតែមួយគត់ជាកិច្ចសន្យា3ឆ្នាំរបស់ស៊ឺលីមួយច្បាប់មើលទៅវិលៀមចោះយន្តហោះហើយឯងត្រូវធ្វើឲ្យគេនៅធ្វើជាមេធាវីត្រឹមត្រូវម្នាក់គេចុះកិច្ចសន្យាភ្លាមខ្ញុំផ្ទេរលុយផ្លែដៃអាណាអ្នកជាម៉ាក់របស់អាវីលគួរតែដឹងពីចរិតគេច្បាស់គេជាកូនចាប់ដែលគ្មានជើងមកក្បាលខ្ញុំត្រូវការឲ្យឯងជួយខ្ញុំធ្វើឲ្យគេខ្លាចជាមនុស្សខ្លាចជាកូនប្រុសខ្ញុំអញ្ចឹងចុះខ្ញុំសន្យានឹងអ្នកថាក្នុងពេលមួយឆ្នាំនឹងធ្វើឲ្យប្រាក់ចំណេញរបស់ស៊ឺឡៃកើនឡើងខ្ពស់រួចកាត់បន្ថយការចំណាយធ្វើឲ្យអត្រាផ្ទៃក្នុងកើនឡើង 30% ឯងកំពុងខ្ជះខ្ជាយពេលខ្ញុំមិនចង់ឲ្យទំនាក់ទំនងគូអ្នកខ្លាចជាការដោះដូរទេរឿងនេះឯងមិនបាច់ខ្វល់អាជីនខ្ញុំសុខចិត្តឲ្យលុយច្រើនយ៉ាងនេះទៅឯងនៅតថ្លៃទៀតទេមានការអីទេមកលេខាខ្ញុំអាវីលជីនអ្វីក៏លើកនេះលឿនម្ល៉េះនឹកយើងខ្លាំងណាស់តើមែនទេមិនហើយមិនក៏លើកនេះសារភាពដាក់យើងលឿនម្ល៉េះមិនស្រួលតើមែនទេរំភើបណាស់គ្រាន់តែពេលថ្ងៃខ្ញុំប្រាប់ថាចង់ញ៉ាំមីពងមាន់ឯងក៏ធ្វើឲ្យខ្ញុំញ៉ាំផ្លែតម្យ៉ាងទៀតនេះជាពងប៉ាហឺទៀតតែមិនក៏ខ្ញុំយល់ថាលើខ្លួនឯងមានកម្លាំងអាក្រក់អញ្ចឹងញ៉ាំទៅមីនេះគ្មានដាក់ថ្នាំពុលទេឯនេះចម្លែកខ្លាំងណាស់តាសុងនឹងយើជាបានប្រាប់ខ្ញុំហើយថាឯងបានជួបនឹងបញ្ហាធំតែដំណឹងថ្មីនេះឯងគួរតែមានវិធីដោះស្រាយហើយតែពេលនេះមើលទៅរូបរាងឯងដូចជាមិនទាន់ដោះស្រាយបានទេយ៉ាងម៉េចដឹងថាខ្ញុំមានបញ្ហាកុហកមកវិញជាពិសេសហ៎ណែមិត្តភាពពួកយើង4នាក់មិនមែនមានតែសម្បកក្រៅទេម្នាក់ជួបការលំបាក3នាក់ទៀតជួយរំភើបខ្លាំងណាស់ណែយប់យ៉ាងនេះហើយឯងនឹងមកជួបខ្ញុំទៀតបានន័យថារឿងនេះមានតែខ្ញុំទេទើបអាចជួយឯងបានប្រាប់មកអញ្ចេះទេត្រូវការឲ្យឯងចុះកិច្ចសន្យាមួយច្បាប់នៅហុងកុង3ឆ្នាំហើយធ្វើការនៅស៊ីឡីអញ្ចឹងដៃអាណានឹងព្រមឲ្យស៊ីឡីខ្ចី80លានមិនចង់ដល់ថ្ងៃស្អែកអត់ទេគួរតែមិនដល់20ម៉ោងទៀតឡើយស៊ីឡីនឹងចប់ហើយពិតជាវិធីរបស់ដៃអាណាមែនមានលុយក៏ធ្វើបាបគេឯងក៏ដឹងថាខ្ញុំនៅមិនស្ងៀមចូលចិត្តហោះគ្រប់ទីកន្លែងហើយខ្ញុំនៅសន្យានឹងបេប៊ីខ្ញុំទៀតថាខ្ញុំនឹងឆាប់ទៅវិញសុំទោសខ្ញុំគ្មានវិធីទៅដើរផ្លូវមួយនេះឯងអាចមិនយល់ព្រមបានដែរឯងធ្លាប់ប្រាប់ថាមានស៊ឺលីគឺមានឯងខ្ញុំធ្លាប់ប្រាប់ឯងថាឯងមានរឿងគឺខ្ញុំមានរឿងស៊ឺលីស្លាប់គឺឯងស្លាប់ឯងស្លាប់គឺខ្ញុំស្លាប់តែត្រូវបញ្ជូនឯងទៅស្លាប់ទៅជួយស៊ឺលីបានអញ្ចឹងខ្ញុំមិនចង់ទេខ្ញុំក៏មានលក្ខខណ្ឌដែរនិយាយមក
3ឆ្នាំនេះពេលណាដែលខ្ញុំចង់ញ៉ាំមីពងមាន់ដាក់ប៉ៅហ៊ឺឯងត្រូវធ្វើឲ្យខ្ញុំញ៉ាំភ្លាមបានម៉ាត់ណាម៉ាត់ហ្នឹងលុយទ្របខ្លួនឯង ស៊ឺលីអត់ទាំងលុយអត់ទាំងគ្នាពិតមែន ចុះពេលនេះពួកយើងអាចធ្វើអីបានទៅទូរស័ព្ទទៅខាងក្រៅ ទូរស័ព្ទនៅខាងក្រៅព្យាយាមលើករួចបកស្រាយប្រាប់ភ្ញៀវថាមានអ្នកចុះផ្សាយមួយបង្កាច់ស៊ឺលីហើយពួកយើងដេញដោលតាមផ្លូវច្បាប់សរុបទៅមិនថាស៊ឺលីមានអ្វីកើតឡើងទេតែត្រូវការពីផលប្រយោជន៍របស់ភ្ញៀវជាមុនយើងត្រូវតែបហការចេញសាយធានីសិនបើធនាគារមិនអាចផ្ទេរលុយបានទេគ្រាប់បែកនឹងផ្ទុះភ្លាមហើយស៊ឺលីនឹងបាត់បង់ តែចំនួនលុយដែលត្រូវវេថ្ងៃនេះ ពួកយើងត្រូវទប់ទល់ដល់ម៉ោង 5ដែលជាពេលវេលាដែលធនាគារបិទការកណនាមុនពេលម៉ោង 5អាចជានឹងដល់គ្រាប់បែកបានយើងគួរតែជឿជាក់លើគេ ត្រូវគ្រូតាអាជីនច្បាស់ជាអាចធ្វើបានមកមែនគឺការិយាល័យស៊ឺលីជាពាក្យចចាមរាមទេ អាឡូជាពាក្យចចាមរាមទេ គួរតែគ្មានបញ្ហាទេ គ្មានបញ្ហាទេ គួរបារម្ភអី ស៊ឺស្ដី ស៊ឺស្ដី ម្នាក់ទេ អត់មិនទេ មានបញ្ហាទេ គួរបារម្ភ ស៊ឺស្ដីបាទ មានបញ្ហា ស៊ឺ ទេ ស្ដីអូទេជាពាក្យចចាមរាមទេ ពេលនេះខ្ញុំមកស៊ីលីហើយខ្ញុំសួរឲ្យច្បាស់ចាំគិតទៀត អូចាំតិចសុំទោសផងស៊ឺស្ដីអ្នកនេះបាយ អាល់ប៊ឺតលោកប្រាប់ខ្ញុំតាមត្រង់មកស៊ីលីពិតជាចាប់ពិតមែន មានរឿងចឹងទេ ពីស៊ឺតែខ្ញុំគិតយ៉ាងម៉េចទៅពីថ្ងៃទៀតត្រូវឲ្យលុយគេហើយ អូខេ ណា ទុកចិត្តចុះ លុយខ្ញុំអញត្រូវធនាគារបង្កក់ដែរទេ ចែកចិត្តទៅទៅគ្នាស្ដាប់ខ្ញុំសិន ថ្ងៃទៀតនឹងឲ្យលុយគេហើយចាំហើយដល់ថ្ងៃមិនទៅដល់លុយដល់ខ្លាយឲ្យយើងចាំហើយ ស្កប់អារម្មណ៍គ្រប់គ្នាស្កប់អារម្មណ៍សិនទៅការចុះផ្សាយក្នុងអ៊ីនធឺណិតជាពាក្យផ្ដេសផ្ដាស់ស៊ឺលីពួកយើងគ្មានរឿងអីទេមិនហើយគឺជាពាក្យចចាមរាមពួកយើងមិនអីទេគ្រប់យ៉ាងដំណើរការធម្មតាមិនអញ្ចឹងគ្រប់គ្នាអង្គុយនៅក្នុងបន្ទប់ប្រជុំហើយផឹកតែឲ្យមេធាវីស៊ឺបកស្រាយឲ្យគ្រប់គ្នាស្ដាប់សិនចុះ គ្រប់គ្នាទៅបន្ទប់អង្គុយសិនទៅបានទេ ហើយ ចូលសិន ដល់ ទៅ ថ្ងៃលឿនទៅ មិនបាយទេមកភ័យអី ហុយអីចឹងអី ជើងចុះ ឆាប់ ណា ចូល មិន ទៅ ទេមិនទេ ហុយទៀតអីទេចូលទៅ ទៅអង្គុយសិនទៅណា ខ្ញុំចង់ឲ្យលោកប្រាប់ខ្ញុំតែពីរនាក់ មិនហើយអ្នកនេះបាយសុំជិះអាជិនភ្ញៀវជាច្រើនសម្រុកឡើងមកឯងយ៉ាងម៉េចហើយ បើតាមគិតញ៉ាំអាហារពេលព្រឹករួចដល់ស្រេចបានហើយចាំដំណឹងល្អពីខ្ញុំមិនចឹងអ្នកទាំងពីរចុះកិច្ចសន្យាសិនទៅខ្ញុំក៏មិនចង់រំខានពួកអ្នកញ៉ាំអាហារពេលព្រឹកដែរ ឯសន្យាជាមួយយើងថាញ៉ាំអីព្រឹកជាមួយយើង ហូបអាហារពេលព្រឹកនឹងម៉ាក់មិនពិបាកដល់ឯងទីដឹង ដូចជាមិនសូវស្រួលប្រហែលទេប៉ុន្តែអាជីននៅខ្ញុំដូចជារឿងស្រួលបន្តិច ឯងហោះគ្រប់កន្លែងហូបអាហារសម្រាប់ច្រើនយ៉ាងនេះមិនល្អចំពោះកាពះទេនៅទីនេះសុទ្ធតែរបស់ល្អម្ហូបចិនអឺរ៉ុបស្អីក៏មានប៉ុណ្្នឹងហើយមិនត្រូវមាត់ទៀតដែរតើចង់ហូបអីវិញ មានច្រើនមុខអញ្ចឹងមកពីមិនដឹងថាកូនប្រុសខ្លួនឯងចូលចិត្តញ៉ាំអី ម៉ាក់មិននឹងមិនដឹងទៅ ខ្ញុំចូលចិត្តញ៉ាំពងមាន់អី ពងមាន់ស្ងោរម្យ៉ាងជាប់ភ្នែកទៀត ខុសហើយ มันអាចទេឯងធ្វើឲ្យយើងខឹងទើបនិយាយថាខុស មិនធ្វើឲ្យអ្នកខឹងទេគឺលេងសើច តាមពិតមិនមែនខុសទាំងស្រុងទេពេលខ្ញុំនៅតូចម៉ាក់មិនទាន់រកស៊ីបានជោគជ័យរាល់ព្រឹកដើម្បីសន្សំពេលម៉ាក់គ្រាន់តែធ្វើពងស្ងោរឲ្យខ្ញុំញ៉ាំតែប៉ុណ្ណោះក្រោយមកការរកស៊ីម៉ាក់កាន់តែធំឡើងមានអ្នកបម្រើធ្វើអាហារពេលព្រឹករួចក៏ដាក់ពងស្ងោរនៅក្នុងពែងដែលស្រស់ស្អាតម៉ាក់ថាញ៉ាំជាមួយគ្នាតែពេលព្រឹកម៉ាក់តែងតែប្រជុំនិងនិយាយទូរស័ព្ទជាមួយអ្នកដែលនៅក្រុមហ៊ុនតាំងពីពេលនោះមកខ្ញុំលែងចូលចិត្តញ៉ាំពងស្ងោរទៀតហើយ យើងខំរកស៊ីហត់នឿយយ៉ាងនេះដើម្បីឲ្យឯងរស់នៅកាន់តែស្រួលមិនអញ្ចឹងមិននឹងអាចបញ្ជូនឯងទៅរៀនបរទេសបានឯងបែរជាហោះគ្រប់កន្លែងមិនធ្វើការត្រឹមត្រូវ ខ្ញុំហោះទៅគ្រប់កន្លែងម៉ាក់ជាអ្នកបញ្ជូនខ្ញុំចេញទៅមុនមិនខ្វល់ពីខ្ញុំក៏ធ្វើតាមចិត្តម៉ាក់ឈប់រំខានម៉ាក់ទៀត អាវាក៏បានធ្វើការងារប្រឹក្សាខាងច្បាប់ដែរ 3 ឆ្នាំនេះទុកថាពួកយើងចាប់ផ្ដើមជាថ្មីទៅឯងមិនទៅម៉ាក់ក៏មិនហោះម៉ាក់ចង់ឲ្យឯងធ្វើការងារនៅស៊ឺលីឲ្យស្រួលបួលការចងចាំឯងល្អលទ្ធផលក៏ល្អជាធនធានខាងមេធាវីឯងកុំខ្ជះខ្ជាយខ្លួនឯងកុំគិតតែពីស៊ីចុកដើរលេងស្រីញីអី ខ្ញុំនៅបរទេសយកបទពិសោធន៍ក្រៅពីធ្វើជាទីប្រឹក្សាផ្នែកច្បាប់ហើយខ្ញុំនៅរៀនថែមហើយធ្វើអ្វីផ្សេងទៀតមិនមែនគិតតែពីដើរលេងសប្បាយញ៉ែស្រីទេមិនក៏ម៉ាក់គិតលើកូនប្រុសខ្លួនឯងអន់ដល់ម្លឹង បើឯងប្រកែមែនធ្វើរឿងខ្លះឲ្យយើងឃើញទៅឯងធ្វើបានចាំគិតទៀត ខ្ញុំធ្វើបានតែមិនមែនតែធ្វើក្រោមកិច្ចសន្យារបស់ម៉ាក់ទេម៉ាក់ធ្វើអញ្ចឹងគឺលក់កូនប្រុសខ្លួនឯង លក់កូនប្រុសស្អី លក់សេរីភាពរបស់កូនប្រុសខ្លួនឯងបើម៉ាក់ជួយអាជីនមិនក៏មានលក្ខខណ្ឌច្រើនម្ល៉េះ ម៉ាក់មិនដែលប្រាប់ថាជួយគេទេ
80លាននេះគឺម៉ាក់បោះទុនលើខ្លួនឯងអ្វីដែលម៉ាក់ចង់បានគឺចង់បានកូនប្រុសដែលស្ដាប់បង្គាប់មកវិញ ដៃអាណា ឯងគ្មានសិទ្ធិនិយាយ ម៉ាក់ក៏គ្មានសិទ្ធិនិយាយដែរខ្ញុំជាកូនប្រុសម៉ាក់មិនមែនជាទាសករទេជីវិតខ្ញុំសម្រេចដោយខ្លួនឯង គឺយើងអ្នកបង្កើតឯងចេញមកឯងមិនអាចសម្រេចឲ្យខ្លួនឯងបានទេឯងចាយលុយយើងឆូតកាតយើងរហូតមកចាំឯងខ្លាំងសិនចាំសម្រេចខ្លួនឯង បានខ្ញុំគ្មានអីនិយាយនឹងម៉ាក់ទេ លក្ខខណ្ឌដែលខ្ញុំឲ្យនៅយោជិកាកើតឬអត់ត្រូវមើលលើឯង អាឡូ យាយជាអាវិលមានតរនាងទេ អាវាអត់ទេមានរឿងអី បើវាតរនាងបើអាវិលតរនាងត្រូវសួរថាគេនៅណាហើយប្រាប់ខ្ញុំផង គេមិនអេសាខ្ញុំនៅមានការទៀតឯងទៅមុនចា លើធីវីធីនមិញខាងការិយាល័យប្រាប់ថា TK វងនៅការិយាល័យប្រាប់ថាត្រូវទៅជួបនាងនៅពេលនេះចុះវាយឲ្យនាងទៅជួបគេភ្លាម គេមិនបានណាត់ខ្ញុំមុនខ្ញុំមិនទៅជួបគេទេហើយក៏គ្មានពេលជួបគេដែរ តែ TK ចិត្តដិតនឹងចៅវាយលើកមុននាងជួយឲ្យប្រពន្ធគាត់ទទួលបានទ្រព្យពាក់កណ្ដាលទឹកមុខដែលគេសម្លឹងមកនាងនោះខ្ញុំនៅចាំនៅឡើយបាននាងធ្វើឲ្យគេតោះ ស្រាប់ ចិត្ត តែ ទេ ខ្ញុំនឹងរ៉ាប់រងតែចា ណែមិនតែម្នាក់ឯងទេហើយចាំមិត្តភក្តិឯងវិញ ស្លាប់អស់ហើយ អើយមិត្តភក្តិទោះបីជាចាស់ឬមួយក៏ស្លាប់ក៏នៅតែជាមិត្តភក្តិដែរមិនរំខានទេហូបតាមសប្បាយចិត្តចុះហើយធ្វើការស្នៃណា អាវិលឯងនៅណា អាវាឆ្លាញ់តិចមក អាវិលមិនថាមានអ្វីកើតឡើងទេឯងឲ្យគូជើងទៅជួបឯងសិនទៅ អញពិតជានៅទីនេះមែនបងថៃយកដូចដើម បាទ មិនមែនឯងសំណាងរកខ្ញុំឃើញទេគឺខ្ញុំចិត្តល្អអង្គុយនៅទីនេះឲ្យឯងរកឃើញ ហើយអញច្បាស់ជាចិត្តល្អហើយដើម្បីខ្ញុំឆ្លោះជាមួយម៉ាក់របស់ឯងសំទោស ខ្ញុំក៏ត្រូវសុំទោសឯងដែរខ្ញុំយល់ព្រមនឹងឯងតែបែរជាមើលស្រាលលើអារម្មណ៍ខ្លួនឯងខឹងឯងហើយនៅដាក់បណ្ដាសាឲ្យឯងស្លាប់ទៀត គ្នាមិនទុកក្នុងចិត្តទេ ពេលខ្ញុំចេញមកគាត់និយាយថាម៉េច ដៃអាណាបានសញ្ញាលើកិច្ចសន្យាហើយតាមពិនម្ដាយក្រៅមេឃសិតតែដូចគ្នាធ្វើអីក៏ដើម្បីកូនប្រុសស្រីល្អដែរ គាត់ពិតជាបង្ខំគេមែនខ្ញុំមិនអាចធ្វើតាមទេតាមពិតឯងដឹងថាខ្ញុំខឹងគាត់បំផុតទេគឺគាត់បញ្ជូនខ្ញុំទៅបរទេសធ្វើឲ្យខ្ញុំមិនបានលេងជាមួយនឹងពួកឯងគាត់គ្មានពេលរវល់ជាមួយនឹងខ្ញុំទេតែខ្ញុំបានស្គាល់នឹងពួកឯងទើបខ្ញុំមានពេលវេលាដ៏សប្បាយ រាល់វិស្មការតែងតែមកវិញមិត្តភាពពួកយើង4នាក់មិនដែលខ្វះឯងទេ គឺខុសគ្នាខ្ញុំសួរឯងខ្ញុំតាសុងនឹងយើជាអ្នកណាត្រូវការឯងជាងគេ អូឯងឲ្យរៀបលំដាប់ឲ្យគ្មានខ្ចីពេកទៅដឹង ច្បាស់ជាខ្ញុំនៅក្រោមគេហើយ នៅក្រៅស្អីទៅរាប់ពីក្រៅមកពីលេខ1ដែរគួរតែគិតអញ្ចឹងណាបងថៃដូចដើម បាទឯងមិនមែនគិតពីការរៀបលំដាប់ស្អីទេមែនទេគិតពីអាជីនវិញទៅគេចិត្តស្លាប់ហើយបែរជាមិនជួយបងថ្លៃយកដូចដើមបាទ បាទខ្ញុំជាលោកយប់មិញនឹងនៅបង្ខំឲ្យគេសញ្ញាសិនរួចឲ្យគេហូបអាហារព្រឹកនឹងដែរអាណាទៀតបែបនេះស្រួលជាង អូនាងនឹកឃើញខ្ញុំអាចនឹងនឹកមិនឃើញម្ដាយកូនញ៉ាំអាហារពេលព្រឹកជាមួយគ្នាក៏ជាលក្ខខណ្ឌមួយដែរ លោកក៏អញ្ចឹងដែរហូបអាហារព្រឹកឲ្យចាប់ទៅបែរជាធ្វើឲ្យរឿងខ្លាចជាបែបនេះទៅវិញចាប់មែនតើ ម៉ោង3កន្លះហើយ1ម៉ោងទៀតទៅនេះគេករណីចប់ជាមិនខានទេ ចុះយ៉ាងម៉េចខ្ញុំមិនទាន់បាត់ខឹងទេ ចុះ ចាំ ធ្វើ ទៅ មិន ចាំ បា បា ច់ ច់ បា បា ត់ ត់ ខាង ខាង ទៅ ទៅ ជិះមកជុំទៅ
ឯងសបាយពេលនេះម៉ោង5កន្លះហើយណាដឹងទេ សិលីជួយលេបានហើយក ុំប្រើកសែភ្នែកសាហាវអញ្ចឹងមើលខ្ញុំបានទេអាជីនស្ថានភាពគួរតែមិនអញ្ចឹងទេស៊ឺលីគ្មាននរណាទេមករកឯងផងហ្នឹង ពេលនេះជួបរំខានគេទៀតទៅបានទេ ក្នុងពេលនេះខ្ញុំត្រូវវាយលោកសិន ណែកុំប្រដេបដាស់ម៉ាក់បានផ្ទេរលុយឲ្យស៊ឺលីហើយមិញពេលអង្គុយញ៉ាំអីម៉ាក់បានផ្ញើកិច្ចសន្យាមកឲ្យខ្ញុំហើយគាត់ថាខឹងតាមខឹងតែធ្វើមនុស្សត្រូវគោរពពាក្យសន្យាតាមឡយខ្ញុំរត់តែខឹងចង់លុបវាចេញតែខ្ញុំចាំបងថៃប្រាប់ថាជាមិត្តភក្តិនៅគ្នាទោះចាស់ស្លាប់ក៏នៅតែជាមិត្តភក្តិដែរខ្ញុំមិនចង់បាត់ខឹងមែនតែខ្ញុំបានសញ្ញេតាមទូរស័ព្ទហើយក៏បានផ្ញើគាត់ដែរ ចង់ស្លាប់ទេតើបើពួកយើង ខ្ញុំពាក់លីធំយ៉ាងនេះលេងតែទៀតមិនបានទេអាជីនឯងឆាប់ទេទៅសួរបន្តិចមើល មិនបាច់ទេខ្ញុំដឹងថាផ្ទេរលុយរួចហើយ ហើយចុះឯង កុំតឯងលេង បងឯងនឹងណា ជីមកជុំសម្រាប់អញ្ចឹងហើយខ្ញុំទៅបន្ទប់ទឹកសិន ពេលជាមកដល់ហើយ ពិតជាកំដៅគេឈួតមែននេះ អាជីនទៅសិលីសិនទៅ អាឡូ ជោគជ័យហើយធនាគារប្រាប់ថាមាន80លានចូលក្នុងកង់គឺក្រុមហ៊ុនដៃអាណាផ្ទីមក ជោគជ័យ ដៃអាណាផ្ទីលុយចូលមកហើយ អាឡអត់វានេះសញ្ញេហើយ បើគេចូលចិត្តលេងកំណត់គេលេងសិនទៅ មិនសប្បាយទេ អញ្ចឹងជិះមកជុំទៀតជិះរហូតដល់ឯងយល់ថាសប្បាយទៅ ម៉ា មិនចាំបាច់ទេខ្ញុំបាត់ខឹងហើយពួកឯងប្រញាប់មករកខ្ញុំអញ្ចឹងយ៉ាងម៉េចក៏ស័ក្តិសមដែរ អរគុណ កុំព្រឺសម្បល់អញ្ចឹងអីពួកយើងលេងតទៅទៀតទៅកុំឈប់អី ក្រែងឯងថាលេងជិះហើយ ខ្ញុំចង់លេងមួយចាំងយ៉ាងតិច16ក្តារលេងទល់ភ្លឺ ហាមហូបនៅហ្វូសាឡូវមកមកញ៉ាំអីជាមួយគ្នាទៅថ្ងៃនេះគ្រោះថ្នាក់ណាស់ទុកថាបំបត្តិភ័យចុះ សើច្បងចាំបងណាលឿនឡើង ខ្ញុំមិនទៅទេត្រូវមើលថែកូនប្រាប់បវិធទៅថាចាំថ្ងៃក្រោយខ្ញុំប៉ាគេហូបអីដើម្បីជាការអរគុណ អញ្ចឹងស្អែកជួបគ្នា យ៉ាងម៉េចសើច្បងមកទេ ត្រូវមើលថែកូនប្រាប់ថាចាំប៉ាឯងញ៉ាំអីដើម្បីអរគុណ គាត់មិនមកជុំគ្នាខ្ញុំលេងរវល់នឹងគាត់ហើយ ណែស្ងប់អារម្មណ៍បែងចែងឋានៈផងទៅសើច្បងចិត្តខ្លាយទៅជាច្បាយអញហើយ អូយើងទើបជាបៀធំសង្គ្រោះស៊ឺលីពេលនេះយ៉ាងម៉េចពូហ្វាមិននៅយើជាចេញទៅធ្វើការទៀតអាជីននៅការិយាល័យគេរវល់ណាស់ឯស៊ឺលីខ្វះគ្នាទៀតមិនអញ្ចឹងហៅយើជាមកដែរទៅ ឯងគិតឲ្យបានច្បាស់យកគ្រូជឿនផ្ដាច់ពុជដាក់ក្នុងស៊ីឡៃណា ខ្ញុំមិនខ្លាចទេយ៉ាងហោចណាស់ខ្ញុំក៏មិនសូវអបសុខ ស៊ឺធូយ៉ាងលីជាកន្លែងធំមួយដណ្ដើមលេខ1លេខ2និងមីវយូលីឮថាយើជាចិត្តខ្លាចជាដៃគូសហការហើយកុំរំខានគេអី មើលពីធីមមិនដល់ហើយនឹងច្បាយធំប្រាប់ថាខ្លាចនាងទៅហើយលែងទៅវិញគាត់ថាបើនាងមិនទៅទីគាត់នឹងដកខ្ញុំនឹងនាងចេញតែម្ដង ចិត្តដល់ហើយតែខ្ញុំមិនអាចសុំទោស TK បងទេ សួស្តីមេធាវីធានអញ្ជើញ លោកហ៊ុន ចង់ជួបនឹងពិតជាពិបាកមែនខ្ញុំមិនអាចជួបមេធាវីដែលរឹកធំចឹងទេ សុំទោសខ្ញុំជួបភ្ញៀវតាមការណាត់ជួបមិនមែនជាមេធាវីដែលលោកហៅភ្លាមមកផ្លែតបាននោះទេ ច្បាយនឹងឯនេះមកធ្វើអី ខ្ញុំមិនមែនមកសុំទោសទេព្រោះវាមិនចាំបាច់ ខ្ញុំថាចាំអាចគឺចាំបាច់មិនចឹងនេះមកធ្វើអី ខ្ញុំចាំមកប្រាប់លោកថាបើលោកនៅតែបង្ករឿងជាមួយខ្ញុំមានតែខ្ជិលជាពេលវេលាជាមួយគ្រប់គ្នាពេលដំបូងខ្ញុំមិនបានឲ្យក្រុមពួកយើងតវ៉ាក្តីឲ្យទេអ្នកស្រីហួងពេលនេះត្រូវហៅថាអ្នកនាងឡទៅត្រូវគាត់ឲ្យពួកយើងជួយលោកមិនថាអីទេពេលនេះចាញ់ហើយមិនសុខចិត្តនៅខឹងផ្ដេសផ្ដាសទៀតធ្វើមនុស្សមិនអញ្ចឹងទេ យើងគឺអញ្ចឹងថ្ងៃនេះបាននឹងមិនលុតជង្គង់សុំទោសយើងទេយើងមិនឲ្យនឹងចាញ់ទេ លោកហុងតាឈីនសុំនិយាយហេតុផលផងនៅលើតុលាការលោកមិនអាចបដិសេធនៅលក្ខខណ្ឌអតីតប្រពន្ធលោកបានវាមិនអាចជាបញ្ហាខ្ញុំទៅលោកគួរតែខឹងមេធាវីតំណាងឲ្យលោកវិញទៅត្រូវ យើងប្រាប់នាងយើងនឹងរកមេធាវីដែលល្អបំផុតនៅហុងកុងឬក្តីម្ដងទៀតមុនពេលលេងលះធ្វើលេងលះមិនបានចាំមើលថាជួយស្រីចង្រៃនោះដណ្ដើមទ្រព្យបានយ៉ាងម៉េចទៅ ខ្ញុំពិតជាចង់ដឹងណាស់ថាលោកទៅរកមេធាវីល្អណាស់ខ្លះឲ្យមកជួយទៅពេលតុលាការចេញលិខិតលេងលះឲ្យរួចបានន័យថាតំណែងតំណងពួកលោកបញ្ចប់ហើយរយៈពេលប្តឹងតគឺ28ថ្ងៃខ្ញុំអាចឆ្លើយប្រាប់លោកដោយត្រឹមត្រូវថាសោកស្ដាយផងហួសពេលកំណត់ហើយម្យ៉ាងការចាយទ្រព្យរបស់តុលាការគឺធ្វើទៅតាមយុត្តិធម៌
តាមពិតកុំឲ្យតែលោកកុំដែរទៅគ្រប់កន្លែងជាមួយស្រីញីលោកដែលបើកចំហឲ្យត្រូវអ្នកកសាថតបាននោះខ្ញុំក៏មិនអាចទៅសើពីគេឲ្យដឹងថានៅក្រោមឈ្មោះគេមានអង្គភាព2 3ហើយនៅមានពេជ្រពណ៌ផ្កាឈូក16ការ៉ាត់ដែលលោកតែងនៅស៊ូហ្វូពីនោះទៀត សេរីចម្រៃ ព្រោះតែលោកលាក់បាំងទ្រព្យទើបតុលាការពិចារណាឲ្យមានការធានាឲ្យកាន់តែច្រើនទៅម្ខាងទៀតដូច្នេះនិយាយទៅលោកហួងមិនបានរកខ្ញុំឲ្យតវ៉ារឿងក្តីនេះឲ្យគឺជាការខាត់បងលោក អើស្រាទៅចាក់ទៀតទៅ លេងខ្ញុំ 人世間任誰都想擁有愛，宇宙在心仍能靜待，等某人來，然後再不放開。